្នុងថ្ងៃនេះនាងខ្ញុំសូមនិយាយលើកឡើងតកតងជុំវិញបញ្ហាជំងឺមួយចំនួននៅក្នុងរដូវកាលរងានេះឬក៏រដូវកាលធាក់ខ្យល់ចា៎ដែលនាងខ្ញុំនឹងនិយាយតកតងជាមួយនឹងវិធីការពារនិងការព្យាបាលចា៎គឺពិតណាស់នៅក្នុងរដូវកាលនេះគឺជារដូវកាលរងាហើយហើយបញ្ហាសុខភាពរបស់យើងម្នាក់ម្នាក់ក៏សំខាន់ផងដែរដែលយើងទាំងអស់គ្នាគឺគួរតែយកចិត្តទុកដាក់ថែទាំសុខភាពរបស់យើងទាំងអស់គ្នាឲ្យល្អប្រសើរឡើងចា៎ដូច្នេះនៅក្នុងរដូវកាលរងានេះគឺយើងតែងតែជួបប្រទះឃើញមានជំងឺមួយចំនួនដែលយើងគួរតែធ្វើការព្រួយបារម្ភនិងយកចិត្តទុកដាក់ថែទាំជាពិសេសគឺចំពោះកូនក្មេងនិងមនុស្សចាស់ផ្ទាល់តែម្ដងចា៎ដោយសារតែមនុស្សចាស់និងកូនក្មេងគឺមានប្រព័ន្ធការពារចុះខ្សោយណាស់អញ្ចឹងគឺគាត់ងាយនឹងប្រឈមជាមួយនឹងបញ្ហានៃជំងឺរដូវរងានេះចា៎ហើយគេឃើញថាជំងឺនៃរដូវរងានេះគឺតែងតែជួបប្រទះជាងគេនោះគឺមានដូចជាជំងឺគ្រុនផ្ដាសាយចា៎គឺពិតណាស់ជំងឺគ្រុនផ្ដាសាយនេះគឺតែងតែជួបនៅក្នុងរដូវកាលរងាគឺរដូវកាលធាក់ខ្យល់នេះតែម្ដងចា៎ហើយមេរោគនេះគឺជាមេរោគដែលបង្កឡើងដោយមេរោគផ្ដាសាយប្រភេទ A ប្រភេទ Bនិងប្រភេទ C ចា៎ហើយវាជាជំងឺមួយដែលអាចឆ្លងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទៀតតាមរយៈការខ្អកការកណ្ដាស់របស់អ្នកជំងឺហើយក៏ចូលមកនៅក្នុងខ្លួនរបស់មនុស្សម្នាក់ទៀតតាមរយៈផ្លូវដង្ហើមតែតាមរយៈខ្យល់នឹងចា៎ហើយបញ្ហាផ្ដាសាយនៅក្នុងរដូវកាលនេះអ្នកខ្លះគឺគាត់មានកៅថារយៈពេលខ្លីហើយគឺគាត់អាចបាត់ទៅវិញទៅខ្លួនឯងប៉ុន្តែបើសិនជាអ្នកខ្លះទៀតនោះគឺគាត់រយៈពេល 4-5 ថ្ងៃហើយគឺគាត់អត់អាចបាត់ប្រសាយឬគាត់ចាប់ផ្ដើមមានបញ្ហាដូចជាក្អកខ្លាំងឬក៏មានគ្រុនក្ដៅទៀតនោះគឺមានន័យថាគាត់អាចប្រឈមជាមួយនឹងការពិបាកទៅជាបញ្ហារលាកសួតអញ្ចឹងគឺតម្រូវឲ្យមានការព្យាបាលឲ្យបានទាន់ពេលវេលាចា៎ចំពោះការការពារនិងការព្យាបាលចំពោះអ្នកជំងឺដែលគាត់មានបញ្ហាគ្រុនប្រសាយគឺថាយើងត្រូវគេងសម្រាកឲ្យបានគ្រប់គ្រាន់ទទួលទានទឹកឲ្យបានគ្រប់គ្រាន់ទទួលទានអាហារបន្លែផ្លែឈើឲ្យបានគ្រប់គ្រាន់និងប្រកបដោយអនាម័យចា៎យើងធ្វើការលាងសម្អាតដៃឲ្យបានស្អាតជាប្រចាំករណីបើសិនជាយើងនៅជិតអ្នកជំងឺដែលគាត់មានបញ្ហាក្អកឬក៏មានបញ្ហាប្រសាយដែរនោះគឺយើងត្រូវតែពាក់ម៉ាស់ការពារចា៎ហើយយើងត្រូវលាងដៃសម្អាតមុននឹងយើងប៉ះអ្នកជំងឺនិងក្រោយពីប៉ះអ្នកជំងឺចា៎មួយទៀតនោះគឺថាយើងត្រូវរក្សាកម្ដៅនៅក្នុងខ្លួនរបស់យើងកុំឲ្យត្រជាក់ខ្លាំងពេកតាមរយៈធ្វើការស្លៀកពាក់ឲ្យកក់ក្ដៅល្មមឬក៏យើងងូតទឹកក្ដៅឧណ្ឌៗចា៎គឺយើងអាចពាក់មួកពាក់ស្រោមដៃនិងស្រោមជើងនៅពេលណាយើងចេញទៅខាងក្រៅចា៎ទាំងអស់នេះគឺយើងធ្វើដើម្បីជៀសវាងការបាត់បង់កម្ដៅនៅក្នុងខ្លួនចា៎ជាពិសេសទៀតគឺសម្រាប់អ្នកដែលគាត់មិនទាន់នឹងប្រសាយហើយដល់រដូវកាលនេះគឺគួរតែចាក់វ៉ាក់សាំងការពារបញ្ហាគ្រុនប្រសាយចា៎ដើម្បីការពារកុំឲ្យមានការវិវត្តទៅជាគ្រុនប្រសាយចា៎ចា៎មួយទៀតការព្យាបាលទៅលើការគ្រុនប្រសាយនេះគឺយើងព្យាបាលនឹងតាមដានទៅតាមផលវិបាកថាតើគាត់មានផលវិបាកនៃគ្រុនផ្ដាសាយដូចជារលាកសួតឬក៏លាកទងសួតដែរឬទេចា៎បញ្ហាមួយទៀតដែលតែងតែជួបផងដែរនៅក្នុងរដូវកាលនេះគឺការឈឺកចា៎ការឈឺកក៏ជាបញ្ហាដែលជួបញឹកញាប់ផងដែរអញ្ចឹងគាត់អាចមានអាការៈដូចជាឈឺកនៅក្នុងរដូវកាលរងានេះតែបើសិនជាគាត់មានឈឺកហើយមានក្តៅខ្លួនទៀតនោះមានន័យថាគាត់មានការបង្ករោគហើយអញ្ចឹងក៏គាត់គួរតែពិនិត្យសុខភាពឲ្យបានត្រឹមត្រូវផងដែរចា៎បញ្ហារមាស់ស្បែកក៏កើតមានដែរចា៎ពោះរដូវកាលរងាគឺតែងតែមានការធ្លាក់ខ្យល់ខ្លាំងអញ្ចឹងនៅពេលណាដែលខ្យល់ធ្លាក់ខ្លាំងគឺងាយធ្វើឲ្យស្បែកយើងស្ងួតណាចាអញ្ចឹងនៅពេលណាស្បែកយើងស្ងួតគឺយើងងាយនឹងកើតរមាស់ណាដូច្នេះយើងត្រូវធ្វើការងូតទឹកនិងលាងសម្អាតស្បែករបស់យើងឲ្យស្អាតជាប្រចាំនិងមានការលាបប្រភេទឡេដើម្បីឲ្យស្បែករបស់យើងមានសំណើមនិងមានការលេបឬក៏លាបថ្នាំបំបាត់រមាស់ចាហើយបើសិនជាករណីយើងរមាស់កាន់តែខ្លាំងឬក៏មានការបង្ករោគនៅលើស្បែកទៀតនោះគឺយើងត្រូវជួបជាមួយនឹងគ្រូពេទ្យឯកទេសស្បែកឲ្យបានត្រឹមត្រូវមួយ
ៀតបញ្ហាដែលកើតមានចំពោះអ្នកជំងឺហឺតគឺអ្នកជំងឺគឺគាត់មានជំងឺហឺតហើយប៉ុន្តែនៅពេលណាដែលរដូវធ្លាក់ខ្យល់រដូវរងាមកដល់គឺគាត់អាចប្រឈមជាមួយនឹងការគ្រុនប្រសាទចាអញ្ចឹងនៅពេលណាដែលគាត់មានបញ្ហាគ្រុនប្រសាទឆ្លងមកហើយកំឡុងពេលដែលគាត់មានជំងឺហឺតនឹងស្រាប់គឺគាត់អាចធ្វើឲ្យជំងឺហឺតរបស់គាត់នឹងគឺអាចវិវត្តទៅជាធ្ងន់មានន័យថាគាត់អាចក្អកខ្លាំងជាងមុនគាត់អាចហត់ឬក៏ពិបាកដកដង្ហើមចាអញ្ចឹងចំពោះអ្នកជំងឺហឺតគឺនៅពេលណាដែលរដូវរងាជិតមកដល់គាត់គួរតែចាប់អាសង្ការពារប្រសាទចាដើម្បីការពារកុំឲ្យមានផលបាក់ទៅដល់ជំងឺហឺតរបស់គាត់មួយទៀតគឺគាត់មានបញ្ហាមួយទៀតគឺអាចតាក់ទងជាមួយនឹងភ្នែកឡើងក្រហមនៅក្នុងរដូវកាលរងានេះផងដែរចាហើយភ្នែកឡើងក្រហមនេះគឺងាយឆ្លងណាពីមនុស្សម្នាក់ទៅមនុស្សម្នាក់ចាករណីអាចប៉ះពាល់ទៅដល់សុខភាពបេះដូងចាមានន័យថានៅពេលណាដែលត្រជាក់ពេកគឺធ្វើឲ្យសរសៃឈាមរបស់គាត់ចាប់ដើមរួនតូចនិងមិនអាចផ្ដល់ឈាមបានគ្រប់គ្រាន់ទេទៅដល់សរសៃឈាមបេះដូងចាជាពិសេសគឺចំពោះអ្នកជំងឺដែលគាត់មានបេះដូងស្រាប់ប៉ុន្តែករណីបញ្ហាបេះដូងនៅក្នុងរដូវកាលរងានេះគឺជាករណីមួយដែលកម្រនឹងកើតមានណាប៉ុន្តែយើងទាំងអស់គ្នាគឺគួរតែដឹងចាឲ្យគួរតែរក្សាកម្ដៅនៅក្នុងខ្លួនឲ្យបានល្អដើម្បីជៀសពីផលវិបាកនៃបញ្ហាបេះដូងនេះចាសូមអរគុណ